សូមគោរពដល់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់រៀបចំប្រព័ន្ធសូឡាហើយខ្ញុំចង់លើកឧទាហរណ៍មួយឲ្យបងស្ដាប់បើបងនៅតាមចកាធ្លាប់តែប្រើម៉ាស៊ីនបូមទឹកទិញមួយសុទ្ធមួយថ្ងៃតែ5លីត្រឬក៏10លីត្របូមដាក់ចកាហើយយើងអស់លុយច្រើនយើងយក5លីត្រគុណនឹងមួយខែគុណនឹងមួយឆ្នាំឃើញប្រមាណហើយយើងប្រើផ្ទះតាសូឡាយើងដាក់ចំណាយលុយអស់តែម្ដងយើងអាចប្រើបានរហូតហើយគុណសម្បត្តិវាមានច្រើនទៀតសូឡាវាល្អប្រើហើយយើងអត់ហត់នឹងទៅបូមទឹកស្រោចចំណាំស្អីរៀបតែប្រព័ន្ធស្រោចស្រែប្រព័ន្ធដល់ម៉ោងស្រោចអត់សូវហត់អត់សូវអីទៀតអត់បាក់ដល់យើងទៀតឥឡូវភ្លើងទៅប្រហែលមួយកម្មជាងភ្លើងទៅមកបានផងចុង332ហើយទៅម៉ោង8ជាងបូមឡើងមកដល់ហឹងដៃហើយណាចាប់ឡើងជាប់បងអើយនេះចាប់ជាប់ហើយបាញ់កាវចាប់ហើយបាញ់កាវកញ្ចក់ទៀតនេះចាប់ឡើងណានចាស់ទៅណាទេណានចាស់ទៅណាទេបាទឥឡូវចាប់ដើមបូមហើយឥឡូវម៉ោង8:20នាទីបាទបូមខ្លាំងមែនតើទៅពេលព្រឹកព្រលឹមឡើយរៀបហើយសូមមិញហើយរៀងងាកបូមវាទៅនឹងឡើងទឹកតែថ្ងៃនេះឡើងដល់ចេញវមកខ្លាំងទឹកខ្លាំងមែនតើ